កិច្ចការជំពូក14នៅក្រុងអ៊ីកូនៀមក៏កើតមានដូច្នោះដែរលោកប៉ូលនិងលោកបាណាបាសបានចូលទៅក្នុងសាលាប្រជុំរបស់ជនជាតិយូដាហើយមានប្រសាសន៍រហូតដល់ជនជាតិយូដានិងជនជាតិក្រិកដ៏ច្រើនលុះលុបនាំគ្នាជឿប៉ុន្តែជនជាតិយូដាដែលមិនព្រមជឿបានញុះញង់សាសន៍ដទៃនិងជំរុញគេឲ្យមានចិត្តប៉ុនប៉ងធ្វើបាបពួកបងប្អូនទៀតផងលោកប៉ូលនិងលោកបាណាបាសស្នាក់នៅក្នុងក្រុងអ៊ីកូនៀមជាយូរថ្ងៃលោកទាំងពីរមានចិត្តអង់អាចដោយទុកចិត្តលើព្រះអម្ចាស់ដែលទ្រង់បានបញ្ជាក់ព្រះបន្ទូលអំពីព្រះគុណរបស់ព្រះអង្គគឺទ្រង់ប្រោសប្រទានឲ្យលោកទាំងពីរសម្ដែងទីសម្គាល់ដ៏អស្ចារ្យនិងរឹតបដិហាផ្សេងផ្សេងមនុស្សម្នានៅក្រុងនោះបានបាក់បែកគ្នាអ្នកខ្លះកាន់ខាងសាសយូដាអ្នកខ្លះទៀតកាន់ខាងក្រុមសាវកសាសដតេនិងសាសយូដាបានសំគំនិតគ្នាជាមួយពួកមេដឹកនាំរបស់គេចង់ធ្វើបាបនិងចង់យកដុំថ្មគប់សម្លាប់លោកទាំងពីរលោកប៉ូលនិងលោកបាណាបាសយល់ថាសភាពការមិនស្រួលក៏រត់ភៀសខ្លួនទៅស្រុកលូកានីគឺទៅក្រុងលីស្ត្រានិងក្រុងដេបេព្រមទាំងតំបន់ដែលនៅជុំវិញហើយផ្សព្វផ្សាយដំណឹងល្អនៅទីនោះនៅក្រុងលីស្ត្រាមានបុរសម្នាក់ពីការជើងតាំងពីកំណើតមកគាត់មិនអាចដើរបានឡើយគាត់អង្គុយស្ដាប់លោកប៉ូលមានប្រសាសន៍លោកប៉ូលសម្លឹងមើលគាត់ហើយជល់ឃើញថាគាត់មានជំនឿគួរនឹងជាបានលោកក៏មានប្រសាសន៍ទៅគាត់ខ្លាំងខ្លាំងថាសូមក្រោកឡើងឈរឲ្យត្រង់បុរសនោះស្ទុះក្រោកឈរឡើងហើយដើរបានកាលមហាជនឃើញការអស្ចារ្យដែលលោកប៉ូលបានធ្វើគេនាំគ្នាស្រែកហោជាភាសាលូកានីថាព្រះបាននិមិត្តជាមនុស្សចុះមកពងជាមួយយើងហើយគេហៅលោកបាណាបាសថាព្រះសិយុនិងហៅលោកប៉ូលថាព្រះហឺម៉េសព្រោះលោកជាអ្នកនាំពាក្យបូជាចាររបស់ព្រះសិយុសដែលមានវិហារទល់មុខនឹងទីក្រុងបានដឹកគោឈ្មោលតុបតែងលម្អដោយភួងផ្កាមកមាត់ទ្វារក្រុងព្រោះគាត់ចង់ធ្វើបូជាយញ្ញរួមជាមួយមហាជនកាលសាវកបាណាបាសនិងសាវកប៉ូលបានឮដំណឹងនេះលោកក៏ហែកសំលៀកបំពាក់ហើយស្ទុះរត់ទៅរកប្រជាជនទាំងស្រែកឡើងថាហេតុអ្វីបានជាបងប្អូននាំគ្នាធ្វើដូច្នេះយើងខ្ញុំក៏ជាមនុស្សធម្មតាដូចបងប្អូនដែរយើងខ្ញុំនាំដំណឹងល្អមកជម្រាបជូនបងប្អូនគឺសូមបងប្អូនងាកចេញពីការថ្វាយបង្គំរូបសំណាក់ឥតប្រយោជន៍នេះហើយបែរមករកព្រះជាម្ចាស់ដ៏មានព្រះជន្មគង់នៅវិញជាព្រះដែលបានបង្កើតផ្ទៃមេឃផែនដីសមុទ្រនិងអ្វីអ្វីសពសារពើដែលមាននៅទីទាំងនោះផងនៅចំនួនមុនព្រះអង្គបានបណ្ដោយឲ្យជាតិសាសន៍នានាដើរតាមមេគារៀងៗខ្លួនក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយព្រះអង្គនៅតែសម្ដែងព្រះហឫទ័យសប្បុរសមិនដែលអខានឡើយដើម្បីឲ្យគេបានស្គាល់ព្រះអង្គគឺប្រទានទឹកភ្លៀងពីលើមេឃនិងប្រទានភោគផលមកបងប្អូនតាមរដូវកាលធ្វើឲ្យបងប្អូនមានម្ហូបអាហារដ៏បរិបូរណ៍និងមានអំណរសប្បាយក្នុងចិត្តផងទោះបីលោកទាំងពីរមានប្រសាសន៍ដូច្នេះក៏លោករកផាត់មហាជនមិនឲ្យធ្វើបូជាយ៉ាងជូនលោកសឹងតែពុំបានបន្ទាប់មកមានជនជាតិយូដាមកពីក្រុងអន់ទីយ៉ូកនិងក្រុងអ៊ីកូនៀមបានទាក់ទាញចិត្តមហាជនឲ្យចូលទៅខាងគេហើយយកដុំថ្មគប់សម្លាប់លោកប៉ូលរួចអស់យកទៅចោលនៅខាងក្រៅទីក្រុងព្រោះគេនឹកស្មានថាលោកស្លាប់បាត់ទៅហើយប៉ុន្តែ
ក្រុមសិស្សនាំគ្នាមកជុំវិញលោកលោកក៏ក្រោកឡើងវិលចូលទៅទីក្រុងវិញលុះស្អែកឡើងលោកចេញដំណើរទៅក្រុងដេបេជាមួយលោកបាណាបាសលោកប៉ូលនិងលោកបាណាបាសបានផ្សព្វផ្សាយដំណឹងល្អនៅក្រុងដេបេហើយណែនាំមនុស្សជាច្រើនឲ្យធ្វើជាសិស្សបន្ទាប់មកលោកវិលទៅក្រុងលីស្ត្រាក្រុងអ៊ីកូនៀមនិងក្រុងអន់ទីយ៉ូកវិញលោកដាស់តឿនពួកសិស្សឲ្យតាំងចិត្តមាំមួននិងលើកទឹកចិត្តគេឲ្យមានជំនឿខ្ជាប់ខ្ជួនដោយមានប្រសាសន៍ថាយើងត្រូវឆ្លងកាត់ទុក្ខវេទនាជាច្រើនដើម្បីឲ្យបានចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់លោកបានតែងតាំងពួកព្រឹទ្ធាចារ្យនៅតាមក្រុមជំនុំនីមួយនីមួយលោកបានអធិស្ឋាននិងតមអាហាររួចហើយលោកទាំងពីរក៏ផ្សាយពួកសិស្សទុកនៅនឹងព្រះអម្ចាស់ដែលគេបានជឿបន្ទាប់មកទៀតលោកទាំងពីរធ្វើដំណើរឆ្លងកាត់ស្រុកពីសេឌៀមកដល់ស្រុកប៉ាមភីលៀលោកបានប្រកាសព្រះបន្ទូលនៅក្រុងពើការួចលោកនាំគ្នាចុះទៅក្រុងអាតាលីនៅទីនោះលោកនាំគ្នាចុះសំពៅវិលត្រឡប់មកក្រុងអន់ទីយ៉ូកវិញគឺនៅក្រុងអន់ទីយ៉ូកនេះហើយដែលក្រុមជំនុំបានផ្ញើលោកទាំងពីរទៅលើព្រះហឫទ័យប្រណីសណ្ដោះរបស់ព្រះជាម្ចាស់ដើម្បីបំពេញកិច្ចការដែលលោកទើបនឹងបានសម្រេចនេះកាលលោកទាំងពីរមកដល់លោកប្រមូលក្រុមជំនុំឲ្យមកជួបជុំគ្នាហើយរៀបរាប់អំពីកិច្ចការទាំងប៉ុន្មានដែលព្រះជាម្ចាស់បានធ្វើជាមួយពួកលោកនិងរៀបរាប់អំពីរបៀបដែលព្រះអង្គបើកផ្លូវឲ្យសាសន៍ដទៃជឿបន្ទាប់មកលោកទាំងពីរស្នាក់នៅទីនោះជាមួយពួកសិស្សអស់រយៈពេលជាយូរក្រែល។